ឯកឧត្តមឧត្តមចន័យត្រីសោមសុនបានដើមយកអំណោយចែកជូនអតីតយុវជនគ្រួសារជនពិការចំនួន2គ្រួសារក្រោមការយកចិត្តទុកដាក់របស់ឯកឧត្តមឧត្តមចន័យត្រីសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក្រៅពីជំរុញឲ្យអង្គភាពតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំខិតខំកសាងបន្ទាយហ្វឹកហាត់រៀនសូត្រដាំដំណាំចិញ្ចឹមសត្វនិងចោះជួយដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារភ័យធម្មជាតិក្នុងនោះដែរឯកឧត្តមឧត្តមចន័យត្រីសោមសុនបានធ្វើការងារមនុស្សធម៌ជួយដល់គ្រួសារយុធិនពិការនិងគ្រួសារទ័ពដែលជួបវិបត្តិហិរញ្ញវត្ថុជាស្ដែងនៅព្រឹកថ្ងៃទី30ខែធ្នូឆ្នាំ2015ឯកឧត្តមមេបញ្ជាការតំបន់ផ្សក្រងកំពង់ធំព្រមទាំងមន្ត្រីក្រមអាវាតបាននាំយកអំណោយដែលបានមកពីការរួមចិត្តរួមក្រុមរបស់អង្គភាពតំបន់ផ្សកដើម្បីជួយរួមចំណែកក្នុងទួលនីតិមនុស្សធម៌មានអង្គរ 2B មី 2 កេះត្រីខ20កំប៉ុងទឹកត្រី2យួរទឹកស្អាវ2យួរទឹកបរិសុទ្ធ2កេះថវិកាចំនួន200,000រៀលជូនដល់គ្រួសារទី1មានលោកសានរ៉ានអាយុ55ឆ្នាំជាជនពិការជើងខាងឆ្វេងក្រោមជង្គង់នៅខេត្តធ្នូឆ្នាំ1999នៅស្រុកអន្លង់វែងដែលបានបម្រើការនៅក្នុងកងពលតូចលេខ23ចំណុះឲ្យភូមិភាគទី4មានប្រពន្ធឈ្មោះមានឡាអាយុ55ឆ្នាំមានកូន5នាក់បច្ចុប្បន្នរស់នៅភូមិថ្នល់ឃុំទួលក្រើលស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំចំណែកគ្រួសារទី2គឺបានឧបត្ថម្ភជូនលោកសានសាវឿនភេទប្រុសអាយុ51ឆ្នាំជាជនពិការជើងខាងឆ្វេងក្រោមជង្គង់ខណៈពេលដែលពិការនៅថ្ងៃទី2ខែមិថុនាឆ្នាំ1997ស្ថិតនៅកងពលលេខ2ចំណុះឲ្យភូមិភាគ4មានប្រពន្ធឈ្មោះសួរទូចអាយុ46ឆ្នាំមានកូន4នាក់មានមុខរបរដាំបន្លែបច្ចុប្បន្នរស់នៅភូមិអណ្ដាស់ឃុំសាលាវិស័យស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំលោកសានសាវឿននិងលោកសានរ៉ើនព្រមទាំងភរិយាបានលើកដៃសំពះនិងអរគុណដល់ឯកឧត្តមមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនិងលោកមេបញ្ជាការរងព្រមទាំងពលទាហានទាំងអស់ដែលបានយកចិត្តទុកដាក់មកលើគ្រួសាររបស់គាត់និងសូមជូនពរឲ្យវត្ថុស័ក្តិសិទ្ធិជួយតាមថែរក្សាន័យទាហាននិងពលទាហានឲ្យឈ្នះអស់មារសត្រូវក្នុងនោះដែរឯកឧត្តមសេនីត្រីសំសុននិងជាប្រធានសមាគមអតីតយុវជនខេត្តកំពង់ធំបានតាមផ្សាយដល់គ្រួសារជនពិការឲ្យយកចិត្តទុកដាក់មើលថែកូនចៅផ្ដល់កម្លាំងចិត្តឲ្យកូនរៀនសូត្រនិងឲ្យក្លាយទៅជាមនុស្សល្អក្នុងសង្គមជាពិសេសសូមឲ្យគ្រួសារជនពិការទាំងពីរថែរក្សាសុខភាពព្រោះជាខែត្រជាក់អាចនឹងមានជំងឺបានកំពង់ធំខ្ញុំបុណ្ឌរដ្ឋាធ្វើសេចក្តីរាយការណ៍